ខ្ញុំចង់ឲ្យលុយរត់រកខ្ញុំដោយងាយងាយសប្បាយសប្បាយអញ្ចឹងពុកម៉ែបងប្អូនទាំងអស់គ្នារួមលោកទាំងអស់ចង់ឲ្យលុយរត់រកយើងឬមួយក៏ចង់ឲ្យយើងរត់រកលុយអញ្ចឹងមកពុកម៉ែបងប្អូនទាំងអស់គ្នាចង់ឲ្យលុយរត់រកយើងដោយងាយងាយសប្បាយសប្បាយអញ្ចឹងសូមពុកម៉ែបងប្អូនទាំងអស់គ្នាមើលคลิปនេះនិងស្ដាប់คลิปនេះឲ្យពីដើមដល់ចប់ណាពុកម៉ែបងប្អូនទាំងអស់គ្នាហើយចែករំលែកបន្តឲ្យបានច្រើនតាមបណ្ដាញសង្គមដើម្បីឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាមានលុយរត់រោដោយងាយងាយសប្បាយសប្បាយចឹងពុកម៉ែបងប្អូនទាំងអស់គ្នាយើងតែងតែនិយាយថាខ្ញុំខំរកលុយណាស់តែអត់មានសោះខ្ញុំខំរកលុយណាស់ហត់ណាស់តែលទ្ធផលចុងក្រោយគឺអត់សល់ចឹងពុកម៉ែបងប្អូនទាំងអស់គ្នាចាប់ពីពេលនេះទៅត្រូវតែធ្វើជាម្ចាស់នៃលុយត្រូវតែធ្វើជាអ្នកឲ្យលុយរត់រោយើងដោយងាយងាយសប្បាយសប្បាយអញ្ចឹងចាប់ដើមដំបូងពុកម៉ែបងប្អូនត្រូវតែហ៊ានគិតណាហ៊ានគិតក្នុងចិត្តហ៊ានគិតអ្វីស្រមើស្រមៃអ្វីឲ្យលុយរត់មករកយើងអញ្ចឹងពុកម៉ែបងប្អូនកំពុងតែគិតថាអូបិទភ្នែកទៅស្មានលុយរត់មករកចូលកុងធនាគារចូលកាបូបចូលទូរបស់យើងឬមួយកូននេះដោយវិធីណាអញ្ចឹងពុកម៉ែបងប្អូនត្រូវតែមានអារម្មណ៍អរគុណលុយសិក្សានឹងលុយត្រូវតែចេះស្រឡាញ់លុយចេះទុកដាក់លុយចេះរៀបចំក្បួនថែអាសាលុយណាអត់អាចទិញអ្វីដែលមិនត្រូវការចេះតែទិញជាពិសេសទិញតាមអនឡាញតម្លាក់លេខតម្លាក់ទីតាំងពុកម៉ែបងប្អូនណាសូមកុំសូវតម្លាក់លេខតម្លាក់ទីតាំងច្រើនពេកណាព្រោះតម្រូវការរបស់យើងចាំបាច់គឺត្រូវតែឲ្យលុយសល់ឲ្យលុយស្រឡាញ់យើងឲ្យលុយនៅជាមួយយើងជារៀងរហូតចឹងពុកម៉ែបងប្អូនកុំសូវតម្លាក់លេខតម្លាក់ទីតាំងដែលរបស់មិនត្រូវការចាំបាច់ជាពិសេសសម្លៀកបំពាក់ចឹងពុកម៉ែបងប្អូនគួរតែប្រើរបស់ណាដែលយើងអាចប្រើបានណាយើងប្រើសិនទៅសន្សំលុយឲ្យសល់សិនដើម្បីឲ្យលុយនេះជាស្ថិរភាពមួយជាលុយមួយដែលយើងគិតថាអាចរស់នៅជាមួយយើងបានយូរហើយលុយនឹងស្រឡាញ់ចូលចិត្តយើងបានន័យថាយើងជាមនុស្សម្នាក់ដែលលុយត្រូវការបំផុតជាម្ចាស់នៃជីវិតលុយចឹងសូមឲ្យពុកម៉ែបងប្អូនទាំងគ្នានិយាយហើយសរសេរដដែលដដែលណាពុកម៉ែបងប្អូនទាំងគ្នាហើយប្រាប់ខ្លួនឯងថាខ្ញុំជាម្ចាស់នៃលុយលុយស្រឡាញ់ខ្ញុំណាស់អរគុណលុយដែលចូលចិត្តខ្ញុំស្រឡាញ់ខ្ញុំលុយនឹងខ្ញុំជាមនុស្សតែមួយខ្ញុំសូមអនុញ្ញាតលុយឲ្យចូលមកជីវិតរបស់ខ្ញុំដោយងាយងាយសប្បាយសប្បាយចឹងលុយគឺជារបស់មួយដែលមានធម៌ពលអញ្ចឹងខ្ញុំនិយាយតែធម៌ពលល្អនិយាយតែរឿងលុយល្អស្រូបតែលុយល្អច្បាប់ធម្មជាតិនិងឲ្យពុកម៉ែបងប្អូនបង្ហាញផ្លូវឲ្យដាំដើមលុយនិងដុះបានផ្លែផ្កាជានិរន្តរ៍បេះអត់ចេះអស់បេះហើយផ្លែផ្កាលុយនឹងចេញមកទៀតពុកម៉ែបងប្អូនណាផ្លែផ្កាចេញតាមមុខបនរបស់យើងតាមការរកស៊ីរបស់យើងដដែលដដែលទេតែពុកម៉ែបងប្អូនគ្រាន់តែព្យាយាមនិយាយគិតនិងសប្បាយរីករាយស្ដុកស្ដំនឹងលុយណារស់នៅជាមួយលុយដោយមានភាពជឿជាក់ហើយជឿជាក់ខ្លួនឯងថាខ្លួនឯងជាមនុស្សម្នាក់ដែលមានធម៌ពលលុយរត់រោដោយងាយងាយសប្បាយសប្បាយគ្រាន់តែនិយាយបែបនេះលុយនឹងយើងមានអារម្មណ៍ថាសុខសាន្តនឹងគ្នាក្តីស្រឡាញ់លុយពេញបរិបូរណ៍អ្វីគ្រប់យ៉ាងគឺការចេញពីការគិតរបស់យើងកើតការផលិតរបស់ក្នុងចិត្តរបស់យើងអញ្ចឹងពុកម៉ែបើសិនជាគ្រាន់តែគិតគ្រាន់តែនិយាយមិនហ៊ានស្រមើស្រមៃមិនហ៊ានគិតផងតើលុយណាអាចរត់មករកយើងអាហ្នឹងហើយយើងត្រូវតែដេញចាប់លុយវិញហើយបើយើងដេញចាប់លុយហត់ណាស់វាមិនអាចคล้ายទៅជាមនុស្សម្នាក់ដែលយើងគិតថាមានស្រុកស្ដំមានអ្វីគ្រប់យ៉ាងទេអញ្ចឹងសូមឲ្យពុកម៉ែបងប្អូនអរគ្នានិយាយឲ្យលុយនឹងយើងស្និទ្ធស្នាលឲ្យលុយនឹងយើងជាមនុស្សតែមួយណាពុកម៉ែបងប្អូនអរគ្នាបានន័យថាមានផ្លូវតែមួយដែលលុយរត់មករកយើងអញ្ចឹងលុយនឹងចូលមកដោយងាយងាយសប្បាយសប្បាយអញ្ចឹងសូមឲ្យពុកម៉ែបងប្អូនអរគ្នាចាប់ផ្ដើមមើលคลิปនេះហើយសូមឲ្យមានអារម្មណ៍ស្រស់ស្រាយមានក្តីសុខមានអារម្មណ៍ល្អណាទោះជាពេលនេះអ្នកគ្រូនិយាយដដែលដែរសម្បកក្រៅរបស់ពុកម៉ែបងប្អូនខ្វះខាតអ្វីក៏ដោយអត់អ្វីក៏ដោយលំដាប់ណាក៏ដោយបើចង់សល់លុយបើចង់ឲ្យលុយរត់រោត្រូវតែនិយាយប្រូក្រាមនិយាយដដែលដដែលឲ្យលុយនឹងយើងជាមនុស្សតែមួយឲ្យលុយនឹងយើងជាអ្នកស្និទ្ធស្នាលដូចឪពុកម្ដាយបងប្អូនបង្កើតជាសាច់ឈាមតែមួយយើងគ្រាន់តែងាកនឹកឃើញចង់លុយគឺយើងទៅលក់ដូរដាច់យើងទៅធ្វើការបានប្រាក់ខែច្រើនយើងទៅកន្លែងធ្វើការកន្លែងមានលុយធីបគឺបានលុយធីបច្រើនណាឃើញទេវាមកតាមវិធីហ្នឹងមិនថាពុកម៉ែបងប្អូនសប្តាហ៍ថ្ងៃគឺត្រូវតែមានការងារធ្វើឬមុខរបររៀងខ្លួនត្រូវទេចឹងបើយើងស្និទ្ធស្នាលនឹងលុយស្រឡាញ់លុយហើយបានន័យថា យើងធ្វើអ្វីក៏បានសម្រេចដែរលក់ដូរក៏ដាច់ណាពុកម៉ែបងប្អូនហើយយើងទៅណាមកណាអីគិតទៅយើងធ្វើអីក៏បានលុយដែរព្រោះលុយជាលំហមួយលុយជាសាច់ប្រាក់មួយដែលពុកម៉ែបងប្អូនវាហូរទៅហូរមកតែបើយើងចេះគ្រប់គ្រងច្បាស់លាស់ហើយយើងមិនចំណាយផ្ដេសផ្ដាស់យើងចេះសន្សំរបៀបថាចាយតាមតម្រូវការចាយតាមការចាំបាច់មិនចាយវាយខ្ជះខ្ជាយមិនទិញអ្វីដែល brand ខ្លាំងដែលយើងគិតថាចំណូលយើងប៉ុណ្ណេះយើងចាយលើសចំណូលចឹងអានឹងយើងអត់ស្រឡាញ់លុយទេបើយើងស្រឡាញ់លុយយើងចេះណាជួយចេះចាយចេញ1000លុយខ្មែរ1000ដុល្លារ10000លុយខ្មែរ10000ដុល្លារក៏ដោយ1លានក៏ដោយយើងត្រូវតែគិតថាតើចាំបាច់អត់តែយើងត្រូវចំណាយអត់ណាព្រោះយើងត្រូវគិតថាលុយរកចូលដល់ងាយងាយសប្បាយៗអញ្ចឹងខ្ញុំត្រូវតែចេះស្រឡាញ់លុយរក្សាលុយទុកនឹងហើយដែលយើងត្រូវតែឲ្យលុយរត់មករកយើងណាពុកម៉ែបងប្អូនពេលយើងចាយចេញគឺយើងមានក្តីស្រឡាញ់យើងអរគុណលុយណាតែអរគុណលុយចាយចេញទៅលក្ខណៈបែបចាំបាច់ណាពុកម៉ែបងប្អូនមិនមែនចេះតែចាយខ្ជះខ្ជាយទេយើងនិយាយឲ្យចាយខ្ជះខ្ជាយក៏លុយអានេះបានន័យថាយើងអត់ស្រឡាញ់លុយអត់មានឲ្យតម្លៃលុយចឹងលុយក៏អត់រត់មករកយើងដែរយើងនឹងដេញចាំចាប់លុយមួយជីវិតនេះចាប់រហូតចាប់បានន័យថាយើងបានត្រង់តែមួយញ៉ាំមកគ្រប់គ្រាន់តិចតួចយើងមិនអាចក្លាយជាមនុស្សម្នាក់ដែលជាម្ចាស់លុយទេបើយើងជាម្ចាស់លុយអត់អាចឲ្យលុយបញ្ជាយើងបានទេយើងត្រូវតែបញ្ជាលុយវិញចឹងក្បួនច្បាប់ធម្មជាតិនេះសក្រិតល្អបំផុតសម្រាប់មនុស្សរួមលោកលើពិភពលោកទាំងអស់គ្នាមិនថាជាមហាសេដ្ឋីជាអ្នកមានអំណាចឬមួយក៏អ្នកអត់អំណាចអ្នកដែលក្រអ្នកដែលអត់មានលុយសោះឬមួយក៏បុគ្គលដែលគាត់ជាអ្វីក៏ដោយណាលំដាប់តូចទាបខ្ពស់យ៉ាងណាក៏ដោយឲ្យតែចេះស្រឡាញ់លុយពេលវេលានឹងផ្លាស់ប្ដូរពុកម៉ែបងប្អូនលុយនឹងរត់មកដោយងាយងាយសប្បាយសប្បាយចាំថាខ្ញុំស្រឡាញ់លុយខ្ញុំត្រូវចេះចាត់ចែងលុយខ្ញុំស្រឡាញ់លុយខ្ញុំត្រូវចាយវាឲ្យដឹងមិនមែនចេះតែអត់ត្រូវការចេះតែទិញទេយើងត្រូវដឹងខ្លួនឯងថាចំណាយមួយម៉ាកមួយថ្ងៃប៉ុន្មានមួយខែយើងអស់ប្រមាណយើងត្រូវមានបញ្ជីចំណូលចំណាយការចំណាយអ្វីបើមិនចាំបាច់យើងត្រូវតែខ្វៀសចេញបើចាំបាច់យើងត្រូវតែដាក់ចូលចំណាយហើយមានចំណូលអូខេតែបើចំណាយហើយសូន្យគ្មានចំណូលហើយហានិភ័យសូមកុំប្រើប្រាស់ពុកម៉ែបងប្អូនណាព្រោះរឿងរ៉ាវលើលោកនេះវាល្អអត់ចោះសម្រាប់យើងធម្មជាតិបង្កើតមកវាមានគ្រប់យ៉ាងហើយវាមានហើយដូចសេចក្តីសុខនៅក្នុងចិត្តយើងមានហើយយើងទៅរកឯណាលុយក្នុងចិត្តយើងក៏ការគិតវាផលិតមកហើយម៉ាស៊ីនគិតលុយយើងនៅក្នុងចិត្តនឹងហើយនឹងការគិតហើយពុកម៉ែបងប្អូនយើងទៅរកនៅណាអញ្ចឹងបើសិនជាយើងចេះគិតចេះផលិតលុយយើងចេះគិតរឿងលុយស្រឡាញ់លុយអញ្ចឹងយើងចាយវាក៏យើងចេះគិតដែរយើងស្រឡាញ់យើងអត់ចង់ឲ្យចេញទេអញ្ចឹងឯងពុកម៉ែបងប្អូនចេញដោយក្តីរីករាយចេញដោយក្តីសុខយើងត្រូវការញ៉ាំទិញអង្ករញ៉ាំទិញម្ហូបញ៉ាំថ្លៃផ្ទះថ្លៃទឹកភ្លើងថ្លៃសាំងត្រូវជិះទៅធ្វើការឬមួយក៏ថ្លៃចាំបាច់ពេលយើងមានបញ្ហាសុខភាពតិចតួចតែបើពុកម៉ែប្អូនមានបញ្ហាសុខភាពតិចតួចសូមកុំបាច់លេបថ្នាំណាពុកម៉ែប្អូនញ៉ាំទឹកក្តៅអ៊ុនៗណាឬមួយក៏ញ៉ាំទឹកឲ្យបានច្រើនពេលងើបពីគេងញ៉ាំឲ្យបាន1លីត្រកន្លះតែញ៉ាំហើយហាមគេងទៅវិញណាពុកម៉ែប្អូនព្រោះតែគេងទឹកអាចច្រាលឡើងច្រាលច្រាលទៅធ្វើឲ្យយើងធីងថងណាវិលមុខអញ្ចឹងសូមបញ្ជាសូមបដូរបញ្ជាបដូរអនុញ្ញាតឲ្យយើងក្លាយជាម្ចាស់លុយម្ចាស់អំណាចនៃជីវិតរបស់យើងអំណាចជីវិតអំណាចលុយអំណាចសេរីភាពហិរញ្ញវត្ថុដ៏អស្ចារ្យនៅលើលោកនេះគឺអនុវត្តចាប់ផ្ដើមពីយើងចេះស្រឡាញ់លុយចេះរៀបចំលុយឲ្យបានត្រឹមត្រូវណាពុកម៉ែបងប្អូនទាំងអស់គ្នាមិនថាពុកម៉ែបងប្អូននៅទីកន្លែងណាធ្វើអ្វីទេឲ្យតែចេះស្រឡាញ់លុយទោះសន្សំពីតិចគោគង់បានសម្រេចដល់គោលដៅនឹងដល់ពេលវេលាកំណត់មួយដែលមានក្តីសុខសម្រាប់លុយក្លាយជាអ្វីមួយដែលយើងចង់បានថាលុយជាធម្មពលល្អពិតប្រាកដរត់មករកយើងដោយងាយងាយសប្បាយសប្បាយចឹងអ្នកគ្រូក៏សូមអរគុណសម្រាប់คลิปវីដេអូ10នាទីនេះសម្រាប់ពុកម៉ែបងប្អូនអរគ្នាដែលបានមើលវីដេអូហើយចែករំលែកបន្តបានច្រើនណាជាបុណ្យកុសលនិងសូមឲ្យជាការបណ្ដុះពូជលុយនិងជាម្ចាស់លុយជីវិតនៃលុយសូមឲ្យពុកម៉ែបងប្អូនមានតែរឿងល្អៗចូលក្នុងជីវិតសូមអ្វីគ្រប់យ៉ាងការចំពោះពុកម៉ែបងប្អូនគឺសេចក្តីសុខពិតប្រាកដឲ្យបានយូរអង្វែងណាពុកម៉ែបងប្អូនទាំងអស់គ្នា